ួស្តីប្រិយមិត្តទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមបង្ហាញពីវិធីធ្វើទឹកសណ្តែកខៀវហើយចំពោះគ្រឿងផ្សំមាននៅទីនេះទាំងអស់ឥឡូវនេះខ្ញុំបាទសូមបង្ហាញពីវិធីធ្វើគ្រឿងផ្សំនីមួយមួយទី1គឺសណ្តែកបាយសណ្តែកបាយនេះគឺយើងប្រើចំនួន2ខាំហើយបន្ទាប់ពីយើងទិញមកពីផ្សារហើយគឺយើងត្រូវលាងឲ្យស្អាតបន្ទាប់មកយើងត្រូវត្រាំទឹកចំនួន4ទៅ5ម៉ោងហើយយើងស្ងោរយើងដាក់ស្ងោរឲ្យឆ្អិនចំពោះការដាក់ទឹកស្ងោរគឺយើងដាក់ទៅត្រឹមម្លិចសណ្តែកបាយនេះតែប៉ុណ្ណោះយើងស្ងោររយៈពេលប្រហែលជារំងំឆ្អិនដូចឆ្អិនបាយយើងអាចឈប់បានទី2គឺស្លឹកតយស្លឹកតយនេះគឺយើងត្រូវចម្រាញ់យកគឺយើងត្រូវប្រើម៉ាស៊ីនក្រឡុកនេះគឺយើងកាត់ជាដុំៗតិចតួចហើយយើងក្រឡុកវិញគឺយ៉ាងម៉េចចម្រាញ់ឲ្យចេញជាយកតែទឹកតយតែប៉ុណ្ណោះហើយនេះគឺចុងខ្ទិះគឺយើងប្រើទឹកសុទ្ធដើម្បីឲ្យវាចេញចំណុះគឺ1លីត្រហើយនេះគឺក្បាលខ្ទិះក្បាលខ្ទិះគឺប្រើទឹកចម្រាញ់យកប្រហែលជា250មីលីលីត្របន្ទាប់មកនេះខ្ញុំនឹងបង្ហាញពីវិធីចម្អិនទឹកសណ្តែកខៀវជូនបងប្អូនទស្សនាបន្តទៀតជាដំបូងគឺយើងយកសណ្តែកបាយដែលយើងបានស្ងោររួចហើយយើងដាក់ចូលទៅក្នុងម៉ាស៊ីនក្រឡុករបស់យើងបន្ទាប់ពីដាក់អស់រួចហើយចំពោះការកិនសណ្តែកបាយនេះគឺយើងអាចប្រើទឹកតយកិនជាមួយក៏បានឬក៏ប្រើទឹកចុងខ្ទិះក៏បានដូចគ្នាអញ្ចឹងថ្ងៃនេះខ្ញុំសូមប្រើទឹកតយយើងចាប់ផ្ដើមកិនបាយនេះកិនឲ្យម៉ត់អូខេអញ្ចឹងបន្ទាប់ពីសណ្តែកបាយយើងបានកិនម៉ត់រួចរាល់ហើយគឺយើងត្រូវប្រើឆ្នាំងដើម្បីយើងស្ងោរទឹកសណ្តែកនេះគឺយើងត្រូវចាក់ចូលឆ្នាំងបងប្អូនឃើញថាមានពណ៌ធម្មជាតិគឺមិនបានប្រើលក្ខទេគឺប្រើតែស្លឹកតយនេះពណ៌ធម្មជាតិបន្ទាប់មកយើងត្រូវចាក់ទឹកតយរបស់យើងដែលនៅសល់នោះយើងចាក់ចូលបន្ថែមបន្តអស់តោះមកយើងប្រើចុងខ្ទិះរបស់យើងបងប្អូនបាក់ភ្លើងបងប្អូនហើយយើងប្រើស្ករចំពោះស្ករនេះគឺយើងប្រើចំនួនទម្ងន់វាគឺ150ក្រាមយើងចាក់ចូលយើងចាប់ដាក់ស្ងោរសិនបងប្អូនហើយអំបិលនេះគឺយើងសាក់យើងដាក់តែ1ស្លាបព្រាកាហ្វេសិនបងប្អូនគឺនេះគឺយើងប្រើ1ស្លាបព្រាកាហ្វេយើងដាក់ស្មៅបានហើយដើម្បីមួយខ្លាញ់វាប្រៃតិចគឺយើងដាក់រំដេងជាតិប្រៃតែម្ដងតែប៉ុណ្ណោះយើងចាប់ដើមស្ងោរ
បងប្អូនការធ្វើទឹកសណ្ដែកគឺយើងកំពេចកោវាផងដើម្បីការកោនេះគឺដើម្បីថាកុំឲ្យសណ្ដែកបាយគឺយើងមានជាប់ឆ្នាំងបងប្អូនប្រចាំអាចសាកធ្វើទឹកសណ្ដែកនេះនៅផ្ទះញ៉ាំខ្លួនឯងបានគឺយើងប្រើវិធីធម្មជាតិសុទ្ធសាធគឺប្រើស្លឹកតយយើងញ៉ាំបានក្រៅលក្ខទេហើយផលប្រយោជន៍ចំពោះសុខភាពអញ្ចឹងបងប្អូនទាំងអស់គ្នាបន្ទាប់ពីយើងរងាស់ឲ្យទឹកសណ្ដែកពុះរួចរាល់ហើយគឺយើងសូមយើងអាចបិទភ្លើងបានហើយយើងអាចដួសដាក់កែវដើម្បីទុកឲ្យត្រជាក់ដើម្បីទទួលទានទាំងអស់គ្នាហើយយើងអាចពិសាទឹកសណ្ដែកនេះតាមចំណង់ចំណុចរបស់បងប្អូនគឺអាចញ៉ាំក្តៅក្តៅក៏បានទុកខ្លះសេនៅក្នុងទូទឹកកកក៏បានចំពោះបងប្អូនដែលមានចំណង់ចំណូលចិត្តក្នុងការវិសាទឹកសណ្ដែកអាចសាកល្បងធ្វើតាមវិធីរបស់ខ្ញុំបាទបានហើយក៏សូមអរគុណប្រិយមិត្តដែលបានចូលទស្សនានៅក្នុងវីដេអូរបស់ Channel យើងខ្ញុំសូមជួយចុច Subscribe ដើម្បីទទួលបានពីវិធីធ្វើថ្មីៗសូមអរគុណ